ទីមួយគឺយើងបាន
sal bi chom nol ba dương ti mu dương sam pre ba dương dương miên sạp đôi chia sạp cây tình thiêng khét dương ai rok bàn nâu tụm bàn dương hay mùi tiết vật thọ tụng o nô dương ai đâm đọt bàn đôi chìm tê sạp cây tình thiêng khét cái dương rok bàn đôi nghề mình bạch chăm từ tình xa ní cứ sal lui sam rạp dương chia cả sờ co mùi này hay mùi tiết bị ban sọc kẹp dương đôi dương mình ban pre tham pull việc kẹp chồ được nóng và bền sợi đường cai dương ní chia ការចំណេញទាំងស្រុងសម្រាប់សុខភាពរបស់យើងក្នុងការទុកដាក់ពូជយើងត្រូវជ្រើសរើសពូជមេបាដែលមានគុណភាពខ្ពស់ជាពូជដែលយើងអាចទុកពូជបានជាពូជដូនតាយើងគ្រាន់តែយកមកដាំដុះហើយនឹងទុកឲ្យវាចេញផ្លែផ្កាដែលមានផ្លែល្អហើយយើងជ្រើសរើសផ្លែក្នុងចំណោមនោះផ្លែណាដែលល្អជាងគេយើងទុកជាពូជបន្ទាប់មកទុកឲ្យវាទុំរហូតដល់យើងល្មមបេះបន្ទាប់មកយើងយកទៅហាលគោះដើម្បីយើងទុកដាក់វិខ្ចប់ ក្នុងការលក់ដូរនេះពូជនេះដែរគឺបានប្រាក់ចំណូលដោយសារទីមួយគឺពូជយើងវាគុណភាពល្អហើយពូជប្រភេទនេះគឺយើងអាចទុកវាបានមួយចំនួនទៅមួយចំនួនទៀតអាស្រ័យលើកសិករដែលគិតទិញបន្តទៅហើយគិតធ្វើទុកដាក់ទៀតដើម្បីដាំនៅចំណងក្រោយក្រោយទៀតបានការផ្លាស់ប្ដូរក្នុងការដាំដំណាំនេះគឺឃើញថាជីវភាពពីមុនគឺការដាំដុះបាននេះថាទ្រង់ទ្រាយតូចល្មម វាមិនសូវបានចំណូលទេហើយរួមផ្សំនឹងអាការដែលយើងប្រើប្រាស់ទៅនឹងវត្ថុធាតដែលយើងទិញផ្សារបើយើងកាត់ចំណាយទៅគឺវាត្រូវការចំណាយច្រើនហើយបានកម្រៃមកវាតិចសម្រាប់ភាពគ្រួសារគឺវាមិនសូវបានច្រើនទេប៉ុន្តែដល់ការផ្លាស់ប្ដូរយើងសន្សំសំចៃដោយការប្រើសំវិរៈវត្ថុធាតដែលយើងអាចផ្សំរកបានដោយខ្លួនយើងនិងយើងរៀនសូត្របន្ថែមមកឃើញថាអាការដែលយើងធ្វើយ៉ាងនេះ យើងធ្វើទៅលើកសិកម្មយើងបាននឹងត្រង់ត្រីសំលមមហើយយើងសល់ពេលវេលាច្រើនហើយនឹងប្រាក់សំគូសម្រាប់យើងប្រើប្រាស់ក្នុងការហូបចុកបាទទៅថ្ងៃអនាគតខ្ញុំសង្ឃឹមថាអាកម្លាំងពលកម្មរបស់ខ្ញុំនឹងកាត់បន្ថយក្នុងការធ្វើកសិកម្មដោយយើងប្រើដោយកម្លាំងផ្ទាល់ហើយយើងអាចរកឧបករណ៍មួយដើម្បីកែច្នៃសម្ភារៈដូចជាវត្ថុធាតដែលយើងត្រូវផ្សំដូចជាថ្នាំឬក៏ជីកំប៉ុស្តហើយមួយទៀត សង្ឃឹមថាបើសិនជាយើងកាត់បន្ថយកម្លាំងពលកម្មហើយប្រាក់ចំណូលអាការចូលនៃប្រាក់ចំណូលគឺវាងាយស្រួលជាងនឹងដែរអាការផ្សព្វផ្សាយរបស់ខ្ញុំដល់អ្នកដទៃសង្ឃឹមថាអ្វីដែលខ្ញុំធ្វើទៅវាឃើញជាវិជ្ជមានដើម្បីជួយដល់អ្នកជិតខាងខ្ញុំដែលគិតកំពុងប្រើប្រាស់នៅគីមីជាលក្ខណៈធ្ងន់ធ្ងរបានបើចំណុចនេះដែលយើងចង់ពន្យល់ដល់អ្នកជិតខាងយើងឲ្យធ្វើតាមយើងទីមួយតើតើយើងអនុវត្តឲ្យឃើញជាវត្ថុរូបដូចជាការដ
ដែលជួបកន្លែងដែលស័ក្តិសមខ្មោចហើយយើងមានធុំក្លិនស្អុយតំណាំក៏ដូចគ្នាដែលប្រសិនដែលយើងដាំអំបោដដែលដដែលដូចជាយើងផ្សងផ្ទះទៅនៅលើភ្នំខ្មោចអញ្ចឹងបាទដែលនៅក្នុងបរិវេណចំការរបស់ខ្ញុំដែលឃើញថាវាបសើខ្លាំងទីមួយយើងឃើញដោយផ្នែកបានទៅលើដូចជាដីឬក៏រុក្ខជាតិក្នុងការលូតលាស់ប្រៀបដូចជាយើងនេះដែលជួបកន្លែងដែលស័ក្តិសមខ្មោចហើយយើងមានធុំក្លិនស្អុយតំណាំក៏ដូចគ្នាដែលប្រសិនដែលយើងដាំអំបោដដែលដដ
chui bằng phao đầy hai mũi tiết thành phiệp đầy bao dương cứ về prep pruol pì đầy gram một đầy để là út đầy một vinh bàn hai mũi tiết khơi tha phổ biến trong vinh ní cứ dương cả năm đó chúng ta phiệp khen ní cứ dương ai cắt mình thoi đôi chân vụ ở vị trí bên mũi chấm nuốt để về trộn màu gì đầm năm mình lá lá nâng đầm năm sạch bao dương bàn hai mũi tiết xong cả coi dương từng này ở chỗ khơi thả chỉ biết luôn nấu bị chạm thay bò dưỡng cứ sầm khăn nè phần phải từ lưỡi thơm chiết pro thơm chiết ai chui chỉ biết dưỡng ở ruộng ban ai về cana dưỡng bằng plan thơm chiết thấy chỉ biết bò dưỡng có vì đầm nơ ca tàu tam này thơm chiết đề bạn.